មូលហេតុដែលមនុស្សមួយចំនួនចូលចិត្តពន្យាពេលការពន្យាពេលតែងតែកើតមានឡើងចំពោះមនុស្សគ្រប់គ្នាតែមនុស្សខ្ជិលភាគច្រើនចូលចិត្តពន្យាពេលច្រើនជាងអ្នកដែលមិនខ្ជិលតើមូលហេតុសំខាន់សំខាន់អ្វីខ្លះបានជាគេចូលចិត្តការពន្យាពេលតើធ្វើយ៉ាងណាដើម្បីបញ្ឈប់ការពន្យាពេលតទៅទៀតទី1ចង់ធ្វើឲ្យល្អឥតខ្ចោះពេកការដែលអ្នកគិតច្រើនដើម្បីចង់បានអ្វីមួយដែលល្អឥតខ្ចោះពេកវាអាចជាបញ្ហាសម្រាប់អ្នកអ្នកដែលចង់បានអ្វីដែលល្អឥតខ្ចោះពួកគេមិនសូវហ៊ានក្នុងការចាប់ផ្ដើមឡើយពេលខ្លះពួកគេអាចជាប់គាំងក្នុងការធ្វើអ្វីឡើងចាញ់ពាក់កណ្ដាលទីដោយសារតែមិនហ៊ានដើរទៅមុខយោបល់ខ្លះៗដើម្បីបញ្ឈប់ការពន្យាពេលទៀតគឺអ្នកត្រូវស្គាល់ឲ្យច្បាស់ពីបំណងនៃការងាររបស់អ្នកបន្ទាប់មកកំណត់ពេលជាក់លាក់ណាមួយដើម្បីធ្វើវាឲ្យបានទាន់ពេលវេលាទី2ចេះតែស្រមៃតែមិនចេះធ្វើនេះគឺសម្រាប់មនុស្សដែលចូលចិត្តស្រមៃស្រមៃតែមិនដែលអនុវត្តពួកគេមានភាពច្នៃប្រឌិតពិតមែនតែការអនុវត្តការងារគឺពិបាកណាស់សម្រាប់ពួកគេយោបល់ខ្លះៗដើម្បីបញ្ឈប់ការពន្យាពេលទៀតគឺព្យាយាមបែងចែកការស្រមៃស្រមៃរបស់អ្នកឲ្យទៅជាផ្នែកតូចៗបន្ទាប់មកចាប់ផ្ដើមអនុវត្តវាម្ដងមួយម្ដងមួយទៅទី3មិនចង់បង្កើតកំហុសនេះជាប្រភេទមនុស្សដែលមិនហ៊ានធ្វើអ្វីសោះព្រោះតែខ្លាចខុសពួកគេសុខចិត្តនៅផ្ទះក៏មិនចង់ឲ្យអ្នកដទៃចាត់ប្រកាន់ថាពួកគេខុសដែរយោបល់ខ្លះៗដើម្បីបញ្ឈប់ការពន្យាពេលទៀតគឺកុំព្យាយាមគិតពីកំហុសដែលអ្នកនឹងមានអ្នកគួរតែធ្វើអ្វីដែលអ្នកគួរធ្វើឲ្យអស់ពីសមត្ថភាពសិនទៅទី4ចង់ធ្វើអ្វីមួយថ្ងៃមុន deadline មកដល់មនុស្សប្រភេទនេះគឺតែងតែមានអារម្មណ៍ថាចង់ធ្វើពេលដែល deadline មកដល់យោបល់ខ្លះៗដើម្បីបញ្ឈប់ការពន្យាពេលទៀតគឺត្រូវគិតថាការងារដែលអ្នកធ្វើប្រញាប់ប្រញាប់គឺមិនល្អសោះឡើយបើធៀបនឹងការងារដែលអ្នកចំណាយពេលធ្វើយូរដូចនេះអ្នកគួររៀនកែទម្លាប់នេះចេញសូមចុច like share និង subscribe Page Channel របស់យើងខ្ញុំដើម្បីទទួលបានខ្លឹមសារអប់រំបន្ថែមទៀត។